ញគេអឺ post នេះអត់មានផ្ទះមួយឡានមួយជារបៀបថានិយាយទៅគឺគេប្រាថ្នាចង់បានហ្មងណាត្រូវអត់ហើយពេលដែលឃើញអញ្ចឹងហើយអឺមានអារម្មណ៍មិនដែរដែលអា post ហ្នឹងគឺបោះបងស្រីយើងអញ្ចឹងណា មានអារម្មណ៍ថារំភើបហើយគិតថាចែកកាលមុនយើងធ្លាប់ share ថាចែកអឺក្តីសុខយើងតែមានផ្ទះមានឡានហើយគឺយើងក្តីសុខអីអញ្ចឹងណាយើងអត់ពិបាកគិតមុខគិតក្រោយទៀតទេព្រោះដោយសារយើងមានផ្ទះមានឡានហើយហើយវាអត់ដូចពេលដែលយើងអត់ផ្ទះអត់ឡានអញ្ចឹងយើងពិបាកគិតមុខគិតក្រោយត្រូវសំមិនអីមិនអីចឹងណាយល់អត់ ហើយពីមុនណាប្រាថ្នាធំថាចេះយ៉ាងច្រើនណាផ្ទះធំផ្ទះល្វែង4 5ម៉ឺនអីព្រោះបានហើយដូចថាបានប៉ុណ្ណឹងគឺវាលយវាវាសំណាវាសំណាងហ្មងយល់អត់តែឥឡូវហ្នឹងគឺវាបានអីលើសពីអ្វីដែលដែលថាប៉ងទៀតត្រូវអត់ ហើយ ចាឥឡូវសួរប្អូនស្រីវិញនេះឃើញបងស្រីមានផ្ទះមានឡានអីហើយខ្លួនឯងនេះគោលបំណងឆ្នាំហ្នឹងណាចង់សម្រេចអីគេមុនគេអីអញ្ចឹងណាព្រោះឮថាមានគោលបំណងច្រើនណាតែតន់ដឹងថាធ្វើអី គោលបំណងមានច្រើនអត់ចង់អឺមានគូទៅដឹង ហឹមងាយងាយហើយចាផ្ទះអីអីអញ្ចឹងអូដីសល់ឡើងប្រហែលហិកតាធ្វើអីហ៎ តាវិញយាយលើសមែនតែប្រហែល2ឡូទេយាយ អើអើអត់ចង់ធ្វើអីហ៎ ធ្វើចង់ធ្វើតាចង់ធ្វើអឺផ្ទះខ្លួនឯងនៅប៉ុន្តែគ្រាន់ថាឥឡូវហ្នឹងអនាគតគូទៅដឹងយើងគាត់ថាចង់ឲ្យយើងធ្វើផ្ទះជួលហ៎អញ្ចឹងយើងអត់ទាន់ដឹងថាធ្វើមួយណា ធ្វើតែជួលទៅបានសល់លុយរាល់ខែ ចង់ធ្វើផ្ទះនៅវាយើងអត់ដល់មានផ្ទះនៅហ៎ អាចធ្វើផ្ទះនៅអញ្ចឹងនេះគឺមិនបាយផ្លូវគ្នាទៅផ្ទះឲ្យអ្នកគ្នាចាប៉ុន្តែនេះសូមមកញ៉ាំជាមួយនឹងវីតាមីនតងសុឈាមផ្លាសាសិននិយាយទៅគឺមិនបាយផ្លូវទៅផ្ទះហ្នឹងគឺទៅដល់គឺគេងហ្មងអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំអត់មានត្រូវអីញ៉ាំអីទៀតទេអញ្ចឹងខ្ញុំដោយសារតែព្រឹកមិញនេះខ្ញុំអត់បានញ៉ាំអញ្ចឹងខ្ញុំមកញ៉ាំជំនួសពេលយប់តែម្ដងអ្នកទាំងអស់គ្នាហើយសម្រាប់ការញ៉ាំគឺខ្ញុំញ៉ាំមួយថ្ងៃពីរគ្រាប់នៅដែលគាត់របៀបថាស្បែកគាត់ខ្មៅស្អាតណាអ្នកទាំងអស់គ្នាអត់ភ្លឺថ្លារបៀបថាលាបលើទៅអត់ឃើញប្លែកចង់បានរបៀបសាច់យើងភ្លឺពីខាងក្នុងញ៉ាំទៅក្មេងជាងវ័យឬក៏មិនឲ្យអ្នកគ្នាញ៉ាំជាមួយនឹងវីតាមីនតងសុឈាមផ្លាស្រាតែម្ដងអ្នកគ្នាហើយសម្រាប់ខ្ញុំគឺខ្ញុំញ៉ាំមួយថ្ងៃពីរគ្រាប់តែម្ដងអ្នកគ្នានេះនេះអត់ និយាយទៅអ្នកនរគ្នានេះខ្លាចចាយអត់ស្អាតណាចាយពោះធំ ស្លេកខ្លាំងពេក ចាយពោះធំចាយអឺអត់សូវធ្វើខ្លួនទេចាស្លេកខ្លាំងតែនេះជាងនេះជាង make up ណាជាង make up តខ្លួនណាមើលងាកមើលមើលនេះនេះមកអៀនណាមីមី អត់ទេអត់ប៉ឥឡូវអៀនអៀន មកចិត្តហាក់សូវដិតទេឥឡូវវាដាក់ដិតមែន ដិតអៀនហ្មងមុខនេះដាក់ក្រាមថាទៀតមក ស្អាតអត់ ស្អាតអត់ទេណា JL ហ៎លាប JL មកឲ្យមានសំណើម អឺងាប់ឲ្យអញ អេអ្នកពួរធំគេលាបឲ្យមានសំណើមនេះ ដាក់ក្រេចេះអត់ហ៎ ក៏មើលនៅក្នុងកាបូបមើល នេះគាត់គាត់តក្រូចហ្នឹងមិនស៊ីហើយ ដាក់តើកាឈុកឲ្យតក្រូចហ្នឹងមកលាបលាបនេះអីលាបមិន តែហេមកទៅណោះ និយាយឲ្យចាយផឹកតែក្រូចឆ្មាហើយអានេះដែលលាបវាថៃភាយមែន ពលកាហ្វេនេះចាញ់មួយចាញ់បាទទៅ អេពួរធំគេមិនឲ្យផឹកកាហ្វេ អឺ មកឥឡូវលាបទៅមើលសុំសុំមើលរីសាតិចមកលាបក្រាមឲ្យមើលនេះអ្នកទាំងអស់គ្នាប៉ិតប៉ិតអូយប្រឡាក់មាត់ហើយមីមីនេះប៉ិតប៉ិតណាអ្នកទាំងអស់គ្នាណាគេដែលរបៀបថាមាត់ស្ងួតមាត់ប្រេះមាត់អីហ្នឹងចាំរដូវខែធ្លាក់ខ្យល់អីអ្នកគ្នារីក៏មិនឲ្យអ្នកគ្នាប្រើជាមួយនឹង JL ហ្មងលាបលាបទៅឃើញស្អាតមែនតើ ណាមានពណ៌នៅមានពណ៌ជីវិតនៅ អឺមានជីវិតជីវ៉ាអូស្អាតណាស់នេះណាកូដ02ណាអ្នកទាំងអស់គ្នាពណ៌តក្រូចនិយាយទៅគឺស្អាតខ្លាំងមែនតើតែម្ដង ថ្ងៃកាលអូនតែជាអ្វីក៏ប្រតិនឹងស្រឡាញ់ស្នូក្តីសុខរបស់បងឃើញអូនមានសុភមង្គលសេរីភាពលែងសំខាន់ សេរីភាពលែងសំខាន់ព្រោះមានបងជាជាអីអើយអ្នកនរគ្នា ថ្ងៃនេះសូមបដាកូនផលគេមកញ៉ាំការអ្នកទាំងអស់គ្នាមុនដល់ឈានកម្មវិធីសប្បាយៗក្នុងក្នុងការនេះយើងក៏ធ្វើការគោរពដឹងគុណដល់វីរៈកងទ័ពរបស់យើងផងដែរ ចិត្តខ្ញុំអាឡ័យអាឡ័យក្នុងពងពេកប្រមាណក្រុមទីហងណាទីតាមលំព្រៃភ្នំ ហើយហ៊ានហ្មងអ្នកទាំងអស់គ្នាក្នុងក្នុងការនេះហ่ะចូលរួមនឹងគេដែរហ្មងចារួមស្រូនឹងគេដែរនេះ មកពីឡើយបានជាអ្នកជិត និយាយទៅ ម្នាក់មកគូម្នាក់មកគូស្មាដៃជាមួយនឹងកូនកន្លះកូនកំមុំខ្លាំងមែនតើហ្មងអត់ឲ្យចាញ់ដៃកូនកន្លះកូនកំមុំទេណាចូលពីបត់ឆ្លុះហើយឥឡូវចូលដល់បត់ sweet ម្ដង មិនមែនអូនតែកងដូឬស្មោះមួយខ្លាចរហូតដល់ ហើយមកហងការនេះគឺខ្ញុំ make up ស្ដាងស្ដាងស្រាលស្រាលเลยអ្នកទាំងអស់គ្នាតែអីដែលខ្ញុំស្រឡាញ់ហ្នឹងណាអ្នកទាំងអស់គ្នាឃើញស្បែកមុខខ្ញុំនៅពេលដែលខ្ញុំបានផាត់ជាមួយនឹង cushion Felix ហើយចង់និយាយថាអញ្ចឹងគូរបៀបថាស្បែកមុខយើងនឹងម៉ត់អញ្ចឹងតែម្ដងអ្វីដែលសំខាន់ណាស់អ្នកទាំងអស់គ្នាគឺជួយបិទបាំងស្នាមបានល្អខ្លាំងមែនតើអ្នកដល់គាត់របៀបថាស្នាមស្លក់ដក់ក្រោមភ្នែកដូចថាមុខរបៀបថាមានពណ៌អត់ស្មើគ្នាអីអញ្ចឹងអានេះគឺជួយទៅ coverage មុខយើងឲ្យស្មើហើយមើលទៅសមត់ស្មើបានល្អខ្លាំងមែនតើអ្នកទាំងអស់គ្នាជាក់ស្ដែងអាចមើលបាននិយាយទៅដាក់តែមួយប៉ក់ពីរប៉ក់នៅលើស្បែកមុខយើងណាគឺថាចូលអស់អស់តែម្ដងហើយ cushion Felix នេះហាឆ្លាញ់ថងថាអ្នកទាំងអស់គ្នាកាន់តែតប់យូរម៉ោងណាកាន់តែទុកបានយូរម៉ោងណាអ្នកទាំងអស់គ្នាគឺសាច់មុខអ្នកទាំងអស់គ្នាកាន់តែម៉ត់ស្អាតល្អខ្លាំងមែនតើតែម្ដងអ្នកទាំងអស់គ្នា។